แล้วแต่พอเราจะยืมมันเคยให้บาทคือถึงโมวันเคลื่อนที่มวยบาทยกเนี่ยเราถึงโมวันจะบาบาปิโปรตาในขนมดาราเยอะในสามนี้เมียนใจจีเจียดับไปดาราขนมนู้เมียนมวยดาราเมียนปราบกระตุ้งไอ้ดับปีดาราเราซ้อนคือเมียนปูนกระตุ้งไอ้ดัชนีหายบริษัทนัดตุ้งหน้ายังไงโชว์จำนำเล่นมวยเล่นปีในขนมดาราคือไอ้ปัตตอในขนมไงสายคือไอ้ตุ้งយើងបានចាច់នៅក្នុងលើកដំបូងយើងក៏ខំប្រឹងដើម្បីបន្តនៅខាងក្រៅទៀតរីឯគូប្រកួតបន្តគឺរវាងទងវត្តពេជ្របាទឯកសន្តានពណ៌ខៀវពេជ្រទី2ជួបជាមួយនឹងទងវត្តព្រៃបន្ទងបែឯកសន្តានពណ៌លឿងបាទ26ជួបជាមួយនឹងលេខ2បាទលើកចុចយើងឃើញថាពេជ្រដូចជាមានព្រៀបប៉ុន្តែព្រៃបន្ទងកំពុងខំដែរបាទយ៉ាងណាដែរពេជ្រនឹងព្រៃបន្ទងពេជ្រនឹងព្រៃបន្ទងពេជ្រនឹងព្រៃបន្ទងពេជ្រនឹងខាងស្ដាំដៃព្រៃបន្ទងខាងជួយដៃយ៉ាងណាដែរពេជ្រដូចជាមានព្រៀបហើយជ័យយោបាទដូចជាយើងឃើញហើយវត្តពេជ្របាទយកគ្នាលើព្រៃបន្ទងmột trận đấu rất là hấp dẫn và như chúng ta thấy rồi chiến thắng cuối cùng đã thuộc về Quách Bích của Vĩnh Phước. Chiến thắng vừa rồi của Quách Bích là trước Petro của Mỹ Hương, Quách Bích của Vĩnh Phước.